នៅចុងខែមករាឆ្នាំ2022ព្រះករុណាជាអម្ចាស់ជីវលតវងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអាដាមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការបញ្ជាការដ្ឋានកងទ័ពជើងគោកអញ្ជើញចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រសាទខេមរិនក្នុងព្រះបរមរាជវាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទូថ្វាយអំពីការយកចិត្តទុកដាក់របស់រដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក្នុងកិច្ចការទំនាក់ទំនងនិងសហប្រតិបត្តិការល្អរវាងព្រះរាជាណាចក្រកម្ពុជាជាមួយនឹងបណ្ដាប្រទេសជិតឆ្ងាយក្នុងពិភពលោកដើម្បីនាំមកនូវសន្តិភាពនិងការរីកចម្រើននៃវិស័យសេដ្ឋកិច្ចសម្ដេចអគ្គមហាសេនាបតីតេជោបានទូថ្វាយលំអិតក្បោះក្បាយអំពីសភាពការរីកចម្រើននៅកម្ពុជាស្ដីពីការអភិវឌ្ឍក្នុងរយៈពេលចំនួន1ឆ្នាំកន្លងមកនេះទោះបីប្រទេសជាតិយើងបានជួបប្រទះនូវវិបត្តិ COVID-19 យ៉ាងណាក្ដីក៏រាជរដ្ឋាភិបាលបានខិតខំពុះពារជំនះរាល់ឧបសគ្គក្នុងការប្រយុទ្ធប្រឆាំងនៃការរីករាលដាលនៃជំងឺ COVID-19 ផងនិងខិតខំកសាងអភិវឌ្ឍវិស័យនានាឲ្យមានកិច្ចដំណើរការយ៉ាងល្អប្រសើរផងដែរសម្ដេចអគ្គមហាសេនាបតីតេជោបានទូថ្វាយអំពីកិច្ចការដ៏សំខាន់មួយទៀតដែលរាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងយកអស់លទ្ធភាពក្នុងការប្រយុទ្ធប្រឆាំងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងរយៈពេលកន្លងមកនេះឲ្យមានការថយចុះជាលំដាប់បច្ចុប្បន្នរាជរដ្ឋាភិបាលបានបង្កើនការយកចិត្តទុកដាក់ខ្ពស់ថែមទៀតក្នុងការចាប់វ៉ាក់សាំងជូនប្រជាពលរដ្ឋយើងដូសទី3និងដូសទី4ជាបន្តទៀតដើម្បីទប់ស្កាត់និងលុបបំបាត់ការរីករាលដាលនៃជំងឺ COVID-19 បំផ្លាញថ្មីប្រភេទអូមីក្រុងឲ្យមានប្រសិទ្ធភាពខ្ពស់ថែមទៀតដើម្បីដំណើរការនៃការអភិវឌ្ឍលើគ្រប់វិស័យឲ្យមានការរីកចម្រើនជឿនលឿនជាបន្តទៀតព្រះករុណាជាអម្ចាស់ជីវលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានព្រះរាជហឫទ័យរំភើបក្រៃលែងសូមថ្លែងអំណរគុណដោយសេចក្តីកោតសរសើរដ៏ស្មោះស្ម័គ្រអស់ពីដួងព្រះរាជហឫទ័យជូនសម្ដេចអគ្គមហាសេនាបតីតេជោប្រមុខដ៏ឆ្នើមរបស់រាជរដ្ឋាភិបាលកម្ពុជាដែលជាអ្នកស្នាហាជាតិដ៏ខ្ពង់ខ្ពស់បានខិតខំប្រឹងប្រែងទាំងថ្ងៃទាំងយប់ដោយមិនខ្លាចនឿយហត់ក្នុងការដឹកនាំការពារនិងកសាងមាតុភូមិកម្ពុជាបានឋិតនៅក្នុងសេចក្តីសុខសន្តិភាពការឯកភាពជាតិនិងមានការរីកចម្រើនជឿនលឿនលើគ្រប់វិស័យជាបន្តបន្ទាប់ព្រះករុណាជាអម្ចាស់ជីវលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានកោតសរសើរជាខ្លាំងថែមទៀតជូនសម្ដេចអគ្គមហាសេនាបតីតេជោដែលបានយកចិត្តទុកដាក់ខ្ពស់ចំពោះសុខទុក្ខរបស់ប្រជារាជយើងនិងបានបន្តការខិតខំប្រឹងប្រែងលើការស្ថាបនាសមិទ្ធផលក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមជាតិនិងគ្រប់ផ្នែកគ្រប់វិស័យដើម្បីនាំមកនូវការអភិវឌ្ឍប្រទេសជាតិនឹងធ្វើឲ្យជីវភាពរស់នៅរបស់ប្រជារាស្ត្រកម្ពុជាកាន់តែមានភាពល្អប្រសើរឡើងជាបន្តបន្ទាប់
រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រតំណាងមូលនិធិមុទេតាអាដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាយាងនឹងអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនិងទូថ្វាយអំពីការរៀបចំព្រះរាជកម្មវិធីខួបប្រសូតគម្រប់100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី31ខែតុលាឆ្នាំ2022នៅសាលមហោស្រពចតុមុខមង្គលមានព្រះរាជអង្គការនិងព្រះរាជសវណ្ណីប្រោសព្រះរាជទានក្នុងការសំណេះសំណាលក្នុងឱកាសដ៏ល្អប្រពៃនេះព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យចូលរួមអបអរស្វាគមន៍ដោយសេចក្តីកោតសរសើរដ៏កក់ក្តៅចំពោះសម្តេចរាជបុត្រីព្រះអនុជនរោត្តមអរុរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រតំណាងមូលនិធិមុទិតានិងអាដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាដែលបានឯកភាពគ្នាមួយមតិជាឯកច្ឆន្ទក្នុងការផ្ដួចផ្ដើមការរៀបចំព្រះរាជពិធី100ព្រះវស្សានៃខួបប្រសូតព្រះបិតាឯករាជ្យជាតិដែលជាព្រះពិធីមួយដ៏វិសេសវិសាលនេះឡើងដើម្បីរំលឹកនិងសម្ដែងនូវសេចក្តីកតញ្ញូកតវេទីនិងការចងចាំជានិច្ចចំពោះព្រះមហាករណាធិគុណដ៏ធំធេងឥតកាត់ថ្លៃបានរបស់ព្រះករណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលក្នុងរយៈពេលពេញមួយប្រជញ្ញព្រះអង្គតែងតែគិតគូរដ៏ខ្ពង់ខ្ពស់ជានិច្ចអំពីឧត្តមប្រយោជន៍ជាតិព្រះអង្គបានធ្វើព្រះរាជពលីកម្មលះបង់នូវអ្វីៗទាំងអស់ក្នុងបុព្វហេតុទាមទារឯករាជ្យការថែរក្សាការពារបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គជាព្រះបិតាផ្សះផ្សាបង្រួបបង្រួមជាតិដ៏ឆ្នើមបំផុតព្រមទាំងបានបំពេញព្រះរាជទូនីតិដ៏ឧត្តុង្គឧត្តមបំផុតជាព្រះបិតាស្ថាបនាជាតិធ្វើឲ្យព្រះរាជាណាចក្រកម្ពុជារក្សាបាននូវឯករាជ្យបូរណភាពទឹកដីសន្តិភាពនិងមានការពិវត្តរុងរឿងលើគ្រប់វិស័យក្នុងព្រះរាជកិច្ចលើកកម្ពស់វិស័យច្បាប់ព្រះករុណាជាអម្ចាស់ជីវលត្បូងក្នុងព្រះបរមនាមព្រះអង្គគង់ប្រថាប់ជាព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចក្នុងព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមនេះនឹងបានយាងគង់ជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសបើកសម័យប្រជុំឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានដំណើរការយ៉ាងប្រពៃរហូតដល់សម័យប្រជុំលើកទី35ក្រោមការគង់ប្រថាប់ជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនឹងការប្រោសព្រះរាជទាននៅព្រះរាជដំរីដ៏ថ្លៃថ្លាពីព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានធ្វើឲ្យការបើកសម័យប្រជុំរាល់លើកដើម្បីពិនិត្យពិភាក្សានិងអនុម័តនៅរបៀបវរៈក
្នុងសម័យប្រជុំនីមួយៗរបស់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានប្រព្រឹត្តទៅដោយមានកិច្ចដំណើរការយ៉ាងរលូនក្នុងស្មារតីស្នេហាជាតិខ្ពស់និងស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យកតេយុត្តសម្ដៅជំរុញឲ្យព្រះរាជាណាចក្រកម្ពុជាមានលក្ខណៈជានីតិរដ្ឋយ៉ាងពិតប្រាកដសង្គមជាតិទទួលបាននូវយុត្តិធម៌សាមគ្គីធម៌និងសេចក្តីសុខចម្រុងចម្រើននៅចុងខែមេសាឆ្នាំ2022នេះព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យស្ដេចយាងទទួលស្វាគមន៍ចំពោះវត្តមានអាដាមស្នៃឯកចនសេនដឺសុនអតីតមេបញ្ជាការកងទ័ពនៃអាជ្ញាធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិនៅកម្ពុជាហៅកាត់ថាអ៊ុនតាក់ពីក្នុងឆ្នាំ1992ដល់ឆ្នាំ1993ព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជកិច្ចទំនាក់ទំនងជាមួយអាដាមចនសេនដឺសុនដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចនៅកម្ពុជាស្ថិតក្នុងឱកាសខួបគម្រប់30ឆ្នាំនៃប្រតិបត្តិការរបស់កងទ័ពហ៊ុនតាក់ស្វែងរកសន្តិភាពនៅកម្ពុជានិងស្ថិតក្នុងឱកាសខួបគម្រប់70ឆ្នាំនៃទំនាក់ទំនងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងប្រទេសអូស្ត្រាលីព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសម្ដែងនូវការដឹងគុណដ៏ជ្រាលជ្រៅចំពោះអាដាមស្នេហ៍ឯកចនសេនដឺសុនដែលបានបំពេញតួនាទីយ៉ាងសកម្មនិងប្រកបដោយវីរភាពដ៏អង់អាចមោះមុតបំផុតក្នុងការដឹកនាំកងទ័ពអ៊ុនតាក់ធ្វើកិច្ចប្រតិបត្តិស្វែងរកសន្តិភាពនៅកម្ពុជានាពេលនោះដោយទទួលបានជោគជ័យនិងបានរួមចំណែកយ៉ាងធំធេងធ្វើឲ្យកម្ពុជាទទួលបាននូវការបង្រួបបង្រួមជាតិសន្តិភាពនិងមានឱកាសពួតដៃគ្នាក្នុងដំណើរការស្ដារនិងស្ថាបនាប្រទេសជាតិឡើងវិញស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យសេរីនិយមពហុបកព្រះអង្គបានសម្ដែងនៅកតញ្ញូតាធរជាអនាយកបកាចំពោះរដ្ឋាភិបាលនិងប្រជាជនអូស្ត្រាលីដែលបានជួយគាំទ្រក្នុងដំណើរការស្វែងរកសន្តិភាពនៅកម្ពុជាអូស្ត្រាលីបានជួយលើកដំកើងចំណងមេត្រីភាពរវាងប្រទេសយើងទាំងពីរឲ្យមានការរីកចម្រើនជិតស្និទ្ធក្នុងរយៈពេលចំនួន70ឆ្នាំកន្លងមកនេះហើយរដ្ឋាភិបាលនិងប្រជាជនអូស្ត្រាលីបានបន្តផ្តល់ជំនួយដល់សប្បុរសថ្លៃថ្លាជួយទ្រទ្រង់លើវិស័យសំខាន់ៗជាច្រើនរួមចំណែកធ្វើឲ្យការអភិវឌ្ឍនៅកម្ពុជាមានការរីកចម្រើនជឿនលឿនឡើងវិញយ៉ាងឆាប់រហ័សThank you.
ព្រះរាជសកម្មភាពដ៏វិសេសវិសាលដែលព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញដើម្បីជាផលប្រយោជន៍របស់សង្គមជាតិនៅក្នុងឆ្នាំនេះដែរព្រះអង្គបានប្រោសព្រះរាជទានដល់គណៈប្រតិភូសប្បុរសជនជាតិនិងអន្តរជាតិនានាចូលក្រាបថ្វាយបង្គំគាល់និងថ្វាយដង្វាយមានជាស្បៀងអាហារគ្រឿងបរិភោគសម្ភារៈប្រើប្រាស់និងថវិកាដើម្បីចូលរួមដង្ហែតាមព្រះរាជសកម្មភាពសង្គមកិច្ចមនុស្សធម៌ដ៏ឧត្តមឧត្តមរបស់ព្រះអង្គឲ្យមានភាពល្អត្រចះត្រចង់ជានិច្ចចំពោះដង្វាយដែលសប្បុរសជនបានថ្វាយត្រូវបានព្រះអង្គប្រោសព្រះរាជទានដោយផ្ទាល់ព្រះហស្តនិងតាមរយៈព្រះរាជតំណាងនាំយកទៅចែកជូនដើម្បីជួយសម្រាលបញ្ហាជីវភាពរបស់ប្រជារាស្ត្រទីតលក្រដូនជីតាជីកុមារមានជំងឺកំពុងសម្រាប់ជាបាលនៅតាមបន្ទាយពេទ្យនិងកុមាររស់នៅតាមមជ្ឈមណ្ឌលអង្គការនានាជាដើមអាស្រ័យដោយព្រះរាជហឫទ័យដ៏ស្មោះត្រង់និងប្រសើរថ្លៃថ្លាបំផុតនៃព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំពោះសុខទុក្ខនិងការលំបាកក្នុងជីវភាពរស់នៅរបស់ប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គបានធ្វើឲ្យសប្បុរសជនជាតិនិងអន្តរជាតិនៅគ្រប់មជ្ឈដ្ឋានបានថ្វាយនូវការគាំទ្រដ៏ខ្ពង់ខ្ពស់ជានិច្ចចំពោះព្រះរាជសកម្មភាពមនុស្សធម៌ដ៏ឧត្តមឧត្តមរបស់ព្រះអង្គឲ្យមានភាពខ្ពង់ខ្ពស់ត្រចះត្រចង់ជាដរាបតរៀងមកព្រះរាជកិច្ចដ៏ឧត្តមឧត្តមមួយទៀតដែលព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ជាខ្លាំងដើម្បីផលប្រយោជន៍របស់សង្គមជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាថែមទៀតនោះគឺព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិជាមួយនឹងអង្គទូតត្រូវបានបញ្ចប់អាណត្តិបេសកកម្មនៅកម្ពុជានៅក្នុងព្រះរាជកិច្ចយាងទទួលជួបឥស្សរជនអ្នកការទូតនៃបណ្ដាប្រទេសជាមិត្តដែលបានបំពេញភារកិច្ចនៅព្រះរាជាណាចក្រកម្ពុជាហើយត្រូវបានបញ្ចប់អាណត្តិប្រកបដោយលទ្ធផលជាផ្លែផ្កានិងសូមការប្រោសព្រះរាជទានចូលក្រាបបង្គំគាល់និងថ្វាយបង្គំលាព្រះមហាក្សត្រដើម្បីចេញទៅបំពេញភារកិច្ចថ្មីអង្គទូតដែលបានបញ្ចប់អាណត្តិនៅកម្ពុជាមានដូចជាអាដាមអ៊ីមីលីអូដឺមីគូអែលខាឡាប៊ីអាយកៈរដ្ឋទូតនៃប្រទេសអេស្ប៉ាញនិងអាដាមអាំផៃគីនដាវងអាយកៈរដ្ឋទូតនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមិត្តឡាវក្នុងព្រះរាជកិច្ចនេះព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យចូលរួមអបអរស្វាគមន៍ដោយសេចក្តីកោតសរសើរយ៉ាងកក់ក្តៅចំពោះលទ្ធផលយ៉ាងគួរប្រសើរដែលអាដាមជាអាយកៈរដ្ឋទូតរបស់ប្រទេសនីមួយនីមួយខិតខំប្រឹងប្រែងសម្រេចបាននៅក្នុងអាណត្តិនៃការបំពេញភារកិច្ចដ៏ឧត្តមឧត្តមរបស់អាដាមនៅកម្ពុជាដែលជោគជ័យនៅក្នុងអាណត្តិរបស់អាដាមមានគុណប្រយោជន៍ដ៏សំខាន់ក្នុងការបន្តជំរុញឲ្យទំនាក់ទំនងនៃចំណងមេត្រីភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃរវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសជាមិត្តនឹងកាន់តែត្រូវបានពង្រឹងនិងពង្រីកដោយឥតឈប់ឈរក្នុងភាពរីកចម្រើនរឹងមាំនិងស្ថិតស្ថេរជានិច្ចនិរន្តរ៍
ើការបំពេញព្រះរាជកិច្ចវិស័យការទូតនិងទំនាក់ទំនងអន្តរជាតិព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានយកព្រះរាជហឫទ័យទុកដាក់ថែមទៀតក្នុងព្រះរាជកិច្ចទំនាក់ទំនងការងារការទូតជាមួយនឹងបណ្ដាប្រទេសជាមិត្តនៅលើពិភពលោកដោយបានប្រារព្ធព្រះរាជពិធីទទួលសាតាំងពីឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតដែលទទួលបានការតែងតាំងជាអង្គទូតថ្មីជំនួសអង្គទូតចាស់ដែលត្រូវបានបញ្ចប់អាណត្តិអង្គទូតដែលបានចូលក្រាបបង្គំគាល់និងថ្វាយសាតាំងព្រះមហាក្សត្រមានចំនួនជាង10ប្រទេសដូចជាអាដាមហ្សាកេសពេលេតឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋបារាំងអាដាមមូហាម៉ាត់អាប់ឌុលហេឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសអាដាមហ្គាណេសផាសេតដាកាលឯកអគ្គរដ្ឋទូតនៃប្រទេសនេប៉ាល់អាដាមមូស្តាហាម៉ាមូតមូស្តាហាអ៊ីលគូនីឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋអារ៉ាប់អេស៊ីបលោកជំទាវបណ្ឌិតសារ៉ាថៃឡអឯកអគ្គរដ្ឋទូតនៃប្រទេសកាណាដាអាដាមជូនអាស្តាំក្រុនដាល់ឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រស៊ុយអែតក្នុងព្រះរាជសកម្មភាពដ៏ថ្លៃថ្លានេះជាសក្ខីភាពបង្ហាញឲ្យឃើញពីគោលជំហររបស់ប្រទេសជាមិត្តក្នុងការជួយបឋមគ្រប់គ្រងដល់កម្ពុជាដែលជារដ្ឋមួយមានខឿនឯករាជ្យសន្តិភាពប្រជាធិបតេយ្យក្នុងបូរណភាពទឹកដីដោយកម្ពុជាមានគោលជំហរដ៏រឹងប៉ឹងក្នុងការផ្សះផ្សាបង្រួបបង្រួមជាតិឯកភាពជាតិនៅក្រោមម្លប់ព្រះរាជាបារមីដ៏ត្រជាក់ត្រជុំនៃអង្គព្រះមហាក្សត្រដែលជាឱកាសដ៏ល្អប្រសើរបំផុតធ្វើឲ្យរាជរដ្ឋាភិបាលស្ថាប័នជាតិនិងប្រជារាស្ត្រកម្ពុជាបន្តខិតខំពួតដៃគ្នាកសាងសង្គមជាតិក្រោយពីការទទួលរងនូវការបំផ្លិចបំផ្លាញយ៉ាងខ្ទេចខ្ទាំដោយសារសង្គ្រាមរបបប្រល័យពូជសាសន៍បានប្រែមុខមាត់ថ្មីទៅជាប្រទេសមួយដែលកំពុងមានការរីកលូតលាស់ជាជំហានជំហានសំដៅឈានឆ្ពោះទៅរកអរិយធម៌ដ៏រុងរឿងដូចដើមឡើងវិញជាងនេះទៅទៀតការភ្ជាប់ទំនាក់ទំនងការទូតនៃបណ្ដាប្រទេសជាមិត្តនៅលើសកលលោកជាមួយនឹងកម្ពុជាក៏មិនអាចកាត់ផ្ដាច់បានពីគោលនយោបាយការបរទេសរបស់កម្ពុជាដែលបានប្រកាន់ភ្ជាប់ជានិច្ចនៅអេរីយ៉ាបតនិងសុឆន្ទៈដ៏ល្អថ្លៃថ្នូរនៃការគ្រប់ទៅតាមគោលការណ៍មិនជ្រៀតជ្រែកជុលកិច្ចការផ្ទៃក្នុងនិងមិនធ្វើឲ្យខូចផលប្រយោជន៍របស់ប្រទេសដទៃនោះដែរព្រមជាមួយនេះព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងថ្នាក់ដឹកនាំកំពូលរបស់ជាតិយើងបានខិតខំធ្វើទំនាក់ទំនងល្អជានិច្ចជាមួយនឹងប្រទេសជិតឆ្ងាយដើម្បីកម្ពុជាកាន់តែមានប្រិយមិត្តបរទេសនៅក្នុងតំបន់គ្រប់ទ្វីបទូទាំងសកលលោកដ៏ច្រើនថែមទៀតដើម្បីនាំមកនូវសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យចំពោះព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាត្រូវបានព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានចូលក្រាបថ្វាយបង្គំគាល់មានជាច្រើនគណៈប្រតិភូជាក់ស្ដែងព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យ
ប្រុសព្រះរាជទានអាដបណ្ឌិតផនខាំវីផាវ៉ាន់នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមិត្តឡាវក្នុងឱកាសដែលអាដបណ្ឌិតបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន2ថ្ងៃគឺចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021ព្រះករុណាជាអម្ចាស់ជីវលើត្បូងមានព្រះរាជហឫទ័យរំភើបរីករាយចំពោះការរីកចម្រើននៃទំនាក់ទំនងមិត្តភាពរវាងកម្ពុជាឡាវក្នុងរយៈពេលដ៏យូរលង់កន្លងមកក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងការខិតខំប្រកបដោយភាពឆ្លៀវវៃប៉ិនប្រសពខ្ពស់របស់ថ្នាក់ដឹកនាំកំពូលឡាវក្នុងចំនួនមុនមុនបានធ្វើឲ្យប្រជាជននៃប្រទេសយើងទាំងពីរមានភូមិផងរបងជាមួយបានរួមសុខរួមទុក្ខជាមួយគ្នាជួយឧបត្ថម្ភគាំទ្រគ្នាទៅវិញទៅមកនិងបានបង្កើតកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដើម្បីនាំមកនូវផលប្រយោជន៍រួមសម្រាប់ការរីកចម្រើនរបស់ប្រទេសយើងទាំងពីរក្នុងព្រះរាជសវនកម្មដ៏ឧត្តុង្គឧត្តមនេះព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះអង្គមានព្រះរាជហឫទ័យទុកដាក់បំផុតរੂចំណាយធ្វើឲ្យដំណើរទស្សនកិច្ចរបស់អាយដមណ្ឌិតនាយករដ្ឋមន្ត្រីឡាវដែលបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការដើម្បីបន្តពង្រឹងនូវចំណងមេត្រីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាពិសេសលើវិស័យសេដ្ឋកិច្ចប្រជាកម្មអប់រំទេសចរនិងវិស័យសំខាន់ៗដទៃទៀតឲ្យសម្រេចទទួលបានជោគជ័យព្រះរាជកិច្ចទំនាក់ទំនងជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តដែលព្រះករុណាជាអម្ចាស់ជីវលើត្បូងសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជសវនកាក្នុងឆ្នាំនេះដែរមានអាដាមអ៊ីស្ម៉ាអែលសាប្រីប៊ីនយ៉ាកុបនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីក្នុងឱកាសដែលអាដាមបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន2ថ្ងៃគឺចាប់ពីថ្ងៃទី23ដល់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជសវនកម្មដ៏ឧត្តុង្គឧត្តមនេះដើម្បីជោគជ័យក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់អាដាមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីដែលបានអញ្ជើញមកពង្រឹងចំណងមិត្តភាពនិងការជំរុញកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាពិសេសវិស័យពាណិជ្ជកម្មនិងវិនិយោគសេដ្ឋកិច្ចសង្គមការពារជាតិនិងសន្តិសុខនិងការស្ដារសង្គមសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិនៃជំងឺ COVID-19ក្នុងព្រះរាជកិច្ចទទួលជួបទំនាក់ទំនងជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់នេះដែរព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យប្រោសព្រះរាជទានអាដាមអំបឺឡា
ប្រធានសភាជាន់ទាបនៃសាធារណរដ្ឋឥណ្ឌាចូលក្រាបថ្វាយបង្គំគាល់ក្នុងឱកាសដែលអាដាមបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន4ថ្ងៃគឺចាប់ពីថ្ងៃទី21ដល់ថ្ងៃទី24ខែមេសាឆ្នាំ2022ព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យស្វាគមន៍យ៉ាងរាក់ទាក់ស្និទ្ធស្នាលចំពោះវត្តមានអាដាមប្រធានសភាជាន់ទាបនៃសាធារណរដ្ឋឥណ្ឌាដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាជាទស្សនកិច្ចមួយបាននាំមកនូវផលប្រយោជន៍យ៉ាងធំធេងសម្រាប់ការបន្តជំរុញឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃរវាងកម្ពុជាឥណ្ឌាទាំងកិច្ចសហប្រតិបត្តិការក្នុងវិស័យនីតិបញ្ញត្តិនិងនីតិប្រតិបត្តិជាពិសេសការធ្វើឲ្យមានកិច្ចដំណើរការជោគជ័យគ្រប់ជ្រុងជ្រោយថែមទៀតលើកិច្ចសហប្រតិបត្តិការវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌អប់រំសុខាភិបាលនិងវិស័យសំខាន់សំខាន់ដទៃទៀតសម្ដៅបន្តធ្វើឲ្យចំណងមេត្រីភាពសាមគ្គីភាពរវាងប្រជាជននៃប្រទេសយើងទាំងពីរមានភាពរីចម្រើនរឹងមាំនៅគ្រប់ពេលវេលាព្រះរាជកិច្ចទទួលជួបទំនាក់ទំនងជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់ដែលគួរឲ្យកត់សម្គាល់ក្នុងឆ្នាំនេះដែរព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានប្រោសព្រះរាជទានគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមដឹកនាំដោយអាដាមញៀនស៊ុនហ្វុកប្រធានរដ្ឋវៀតណាមក្នុងឱកាសដែលអាដាមអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន2ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2021ក្នុងព្រះរាជសវនកាលដ៏វិសេសវិសាលនោះព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះអង្គមានព្រះរាជហឫទ័យមោទនភាពខ្ពស់ចំពោះភាពលូតលាស់យ៉ាងស្រស់បំព្រងនៃចំណងសាមគ្គីភាពមហាមិត្តភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាវៀតណាមតាំងពីអតីតកាលរហូតដល់ពេលបច្ចុប្បន្នពិសេសទំនាក់ទំនងរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនរឹងមាំក្នុងលក្ខណៈល្អវិសេសវិសាលក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងការខិតខំប្រកបដោយភាពវៀងវៃរបស់ថ្នាក់ដឹកនាំកម្ពុជាវៀតណាមក្នុងចំនួនមុនៗព្រះករុណាជាអម្ចាស់ជីវលើត្បូងបានសម្ដែងនូវសេចក្តីកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំបករដ្ឋរដ្ឋាភិបាលនិងប្រជាជនវៀតណាមដែលបានផ្ដល់នូវការគាំទ្រដ៏ថ្លៃថ្លាចំពោះប្រជាជាតិកម្ពុជាក្នុងបុព្វហេតុសន្តិភាពនិងការអភិវឌ្ឍនាពេលកន្លងមកព្រះករុណាជាអម្ចាស់ជីវលើត្បូងបានប្រោសព្រះរាជទានអំពីគូជំហរដ៏ប្រពៃរបស់កម្ពុជានិងបន្តការខិតខំថែមទៀតក្នុងការពង្រឹងនិងពង្រីកនៅទំនាក់ទំនងមិត្តភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់ជ្រុងជ្រោយនិងឲ្យមានភាពស៊ីជម្រៅរវាងកម្ពុជាវៀតណាមជាបងប្អូនដែលមានភូមិផងរបងជាមួយឲ្យកាន់តែមានភាពជិតស្និទ្ធនៅគ្រប់ពេលវេលាអាដាមញៀនស៊ុនហ្វុកប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្លែងអំណរព្រះរាជគុណគ្មានថ្ងៃបំភ្លេចបានចំពោះ
ព្រះរាជគំរូវីរភាពដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាព្រះបូរារីបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងការត្រួសត្រាយនៅមីគីផ្សារភ្ជាប់ទំនាក់ទំនងមិត្តភាពរវាងវៀតណាមកម្ពុជាហើយព្រះរាជគំរូវីរភាពដ៏ថ្លៃថ្លានេះត្រូវបានព្រះករុណាជាអម្ចាស់ជីវលិត្តបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានបន្តគោរពប្រណិប័តបានយ៉ាងល្អបំផុតក្នុងការថែរក្សានិងលើកកម្ពស់ទំនាក់ទំនងមហាមិត្តភាពវៀតណាមកម្ពុជាឲ្យមានការរីកចម្រើនកុំថ្កើងរហូតដល់សព្វថ្ងៃក្នុងឱកាសនោះដែរអាដាមមានសុនភុកបានកោតសរសើរចំពោះស្ថានភាពវិវត្តរីកចម្រើនគ្រប់ផ្នែករបស់កម្ពុជាក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងនិងការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រនិងការខិតខំប្រតិបត្តិរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែនជាប្រមុខដឹកនាំដ៏ឆ្នើមនិងប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់អាដាមប្រធានរដ្ឋវៀតណាមបានទូថ្វាយផងដែរអំពីគូជំហររបស់សាធារណរដ្ឋសង្គមនិយមវៀតណាមនៅតែបន្តការគាំទ្រចំពោះព្រះរាជាណាចក្រកម្ពុជានៅក្នុងបុព្វហេតុសន្តិភាពឯកភាពជាតិនិងការអភិវឌ្ឍចំពោះព្រះរាជសកម្មភាពទំនាក់ទំនងអន្តរជាតិនៅខាងក្រៅប្រទេសវិញព្រះករុណាជាអម្ចាស់ជីវលិត្តបងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងចូលរួមជាព្រះកិត្តិយសដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកសម័យប្រជុំមហាសន្និបាតលើកទី41ក្នុងឱកាសបុណ្យខួបគម្រប់75ឆ្នាំរបស់អង្គការអប់រំវិទ្យាសាស្ត្រវប្បធម៌របស់សហប្រជាជាតិហៅកាត់ថា UNESCO ដែលបានរៀបចំឡើងនៅទីស្នាក់ការកណ្ដាលរបស់អង្គការ UNESCO ក្នុងទីក្រុងប៉ារីសការយកព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាជាអម្ចាស់ជីវលិត្តបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសបើកកិច្ចប្រជុំមហាសន្និបាតលើកទី41និងការរំលឹកខួបលើកទី75របស់អង្គការ UNESCO នៅទីក្រុងប៉ារីសនាពេលនោះគឺមានសារៈសំខាន់យ៉ាងធំធេងនៃការជំរុញឲ្យព្រះរាជាណាចក្រកម្ពុជានិងបណ្ដាប្រទេសនៅក្នុងអង្គការ UNESCO កាន់តែទទួលបាននូវភាពជោគជ័យថែមទៀតក្នុងស្មារតីសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាពិសេសលើវិស័យអប់រំវិទ្យាសាស្ត្រវប្បធម៌ជាងនេះទៅទៀតព្រះរាជហឫទ័យទុកដាក់របស់ព្រះអង្គបានធ្វើឲ្យសកម្មភាពការងារដ៏ល្អប្រពៃរបស់គណៈកម្មាធិការសម្របសម្រួលអន្តរជាតិដើម្បីការអភិរក្សនិងអភិវឌ្ឍរមណីយដ្ឋានអង្គរ ICC កាន់តែទទួលបានមហាជោគជ័យយ៉ាងធំធេងថែមទៀតក្នុងកិច្ចការជួសជុលកែលម្អនិងអភិរក្សតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរព្រមទាំងប្រាង្គប្រាសាទដទៃទៀតដែលជាសម្បត្តិវប្បធម៌ដ៏មានតម្លៃធំធេងមិនអាចកាត់ថ្លៃបានរបស់ប្រជាជាតិខ្មែរឲ្យមានភាពគង់វង្សនិងរុងរឿងតរៀងទៅThank you.
តបតាមសេចក្តីថ្វាយបង្គំសូមយាងពីសំណាក់អាដាមស៊ីជុនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមិត្តចិនព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងជាព្រះកិត្តិយសដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកការប្រកួតកីឡាអូឡាំពិករដូវរងានៅរដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមិត្តចិននៅដើមខែកុម្ភៈឆ្នាំ2022ក្នុងមហាព្រឹត្តិការណ៍នៃការបើកការប្រកួតកីឡាអូឡាំពិករដូវរងាឆ្នាំ2022នៅរដ្ឋធានីប៉េកាំងក៏មានការអញ្ជើញចូលរួមពីប្រធានាធិបតីនាយករដ្ឋមន្ត្រីនៃប្រទេសនានាក្នុងពិភពលោកមានចំនួនប្រមាណ25រូបផងដែរព្រះរាជវត្តមានដ៏ឧត្តុង្គឧត្តមនៃព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់ប្រថាប់បំពេញព្រះរាជកិច្ចក្នុងឱកាសប្រពើការប្រកួតកីឡាអូឡាំពិកឆ្នាំ2022នៅរដ្ឋធានីប៉េកាំងបានបង្ហាញឲ្យឃើញអំពីព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចក្នុងព្រះរាជកិច្ចលើកតម្កើងវិស័យកីឡាជាតិនិងអន្តរជាតិដែលមានគុណប្រយោជន៍យ៉ាងសំខាន់បាននាំមកនូវសុខភាពមាំមួនមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសជាមិត្តក្នុងពិភពលោកព្រះរាជវត្តមានដ៏ថ្លៃថ្លានៃព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាគង់ប្រថាប់ក្នុងមហាព្រឹត្តិការណ៍នេះក៏ជាការចូលរួមអបអរស្វាគមន៍ដោយសេចក្តីកោតសរសើរដ៏កក់ក្តៅជាទីបំផុតចំពោះសាធារណរដ្ឋប្រជាមិត្តចិនជាមហាប្រទេសមួយមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យនិងមានលទ្ធភាពគ្រប់គ្រាន់ក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំឲ្យមានការប្រកួតកីឡាអូឡាំពិករដូវរងាឆ្នាំ2022ប្រកបដោយសភាពដ៏អធិកអធមនេះព្រះរាជវត្តមានដ៏ថ្លៃថ្លានៃព្រះអង្គគឺមានអត្តន័យដ៏ត្រចះត្រចង់ថែមទៀតនៃការបន្តធ្វើឲ្យចំណងមេត្រីភាពមហាសាមគ្គីភាពរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនដែលមានលក្ខណៈល្អវិសេសវិសាលជាយូរលង់ណាស់មកហើយនោះកាន់តែត្រូវបានពង្រឹងនិងពង្រីកក្នុងភាពរឹងមាំដោយដៃថែបនិងជិតស្និទ្ធនៅគ្រប់ពេលវេលាព្រះរាជហឫទ័យទុកដាក់ប្រកបដោយគុណប្រយោជន៍ដ៏សំខាន់បំផុតក្នុងវិស័យកសាងជាតិរបស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គមានព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់ប្រោសព្រះរាជទានសម្តេចជូវិវៀងវរៈវៀងជ័យអធិបតីស្រង្គាគុកសំអុលអបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានក្រុមសម្តេចឪដឹកនាំមន្ត្រីបុគ្គលិកនៃក្រុមសម្តេចឪកសាងព្រះរាជសមិទ្ធផលព្រះរាជអំណាចដ៏ឧត្តុង្គឧត្តមដោយសម្រេចបានរួចរាល់មានជាច្រើនកន្លែងលើការកសាងអគារសិក្សាក្រមសម្ដេចឪអនុវត្តបានក្នុងរយៈពេលចំនួន6ខែចុងក្រោយនេះមានអគារសិក្សាចំនួន1ខ្នង2ជាន់មាន10បន្ទប់អគារទីជិតការ1ខ្នងមាន2បន្ទប់រៀបចំប្រព័ន្ធលូបង្ហូរទឹកភ្លៀងចេញក្រៅពីអគារអនាម័យ1ខ្នងមាន10បន្ទប់ស្រី5បន្ទប់ប្រុស5បន្ទប់រៀបចំក្លោងទ្វារអំពីថ្មមួយកន្លែងមានទ្វារដែកធំ2និងតូច2របងថ្មកម្ពស់2ម៉ែត្រប្រវែង426ម៉ែត្រ
្ថិតនៅក្នុងវិទ្យាល័យព្រះនរោត្តមសីហមុនីភូមិព្រៃក្រីស្រុកជលគិរីខេត្តកំពង់ឆ្នាំងអគារសិក្សាព្រះរាជអំណោយដ៏ថ្លៃថ្លារបស់ព្រះមហាក្សត្រត្រូវបានសាងសង់អំពីឥដ្ឋដំបូលផ្ទុំដៃរណៃដែកប្រក់បឿងស៊ីម៉ង់ក្រាលការូបាតរៀបចំការោជើងជញ្ជាំងមានក្បាច់ជើងទៀនមានជវាក្នុងនោះមានតុកកៅអីគ្រូនិងសិស្សព្រមទាំងមានក្តារខៀនរៀបចំនៅតាមអគារនីមួយៗសំណង់មានគុណភាពជាប់រឹងមាំនិងមានសោភ័ណភាពយ៉ាងប្រណិតដូចគ្នាដើម្បីប្រោសព្រះរាជទានដល់បងប្អូនប្រជារាស្ត្រនៅក្នុងមូលដ្ឋានខាងលើដែលខ្វះអគារសិក្សាបានប្រើប្រាស់ជាសម្បត្តិសាធារណៈពិសេសទុកធ្វើជាថ្នាលបណ្ដុះចំណេះដឹងដល់កុលបុត្រកុលធីតាខ្មែរជាទំពាំងស្នងឫស្សីឲ្យមានអនាគតដ៏ភ្លឺស្វាងដើម្បីបន្តវេនធានារ៉ាប់រងចំពោះជោគវាសនាអនាគតរបស់ប្រទេសជាតិក្នុងអំឡុងពេលដូចគ្នានេះដែរក្រមសម្ដេចឪបានកសាងជួសជុលផ្លូវលំក្រាគ្រូក្រហមជាព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមរបស់ព្រះមហាក្សត្រមានចំនួន3ខ្សែក្នុងនោះខ្សែទី1កសាងផ្លូវលំក្រាគ្រូក្រហមមានប្រវែង 3,100 ម៉ែត្រខ្នងលើទំហំ 6 ម៉ែត្របាតក្រោម 8 ម៉ែត្រកម្ពស់ 1.20 ម៉ែត្ររៀបចំលូកាត់ផ្លូវចំនួន4កន្លែងស្ថិតនៅក្នុងឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងខ្សែទី2ផ្លូវលំក្រាគ្រូក្រហមមានប្រវែង 8,500 ម៉ែត្រក្នុងលើ6ម៉ែត្របាតក្រោម8ម៉ែត្រកម្ពស់កន្លះម៉ែត្រមានដាក់លូកាត់ផ្លូវចំនួន5កន្លែងស្ថិតនៅក្នុងឃុំអង្គប្រាសាទស្រុកគិរីវង្សខេត្តតាកែវខ្សែទី3ជួសជុលផ្លូវលំក្រាគ្រូក្រហមមានប្រវែង 5,200 ម៉ែត្រក្នុងលើ6ម៉ែត្របាតក្រោម8ម៉ែត្រកម្ពស់ 0.70 ម៉ែត្រនិងដាក់លូកាត់ផ្លូវចំនួន4កន្លែងស្ថិតនៅក្នុងឃុំអនសាចំបក់ស្រុកក្រគោខេត្តពោធិ៍សាត់ព្រះរាជកិច្ចស្ថាបនាផ្លូវលំគឺជាព្រះរាជតម្រិះដ៏វិសេសវិសាលរបស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គតែងតែប្រោសព្រះរាជទានជាបន្តបន្ទាប់ដល់ប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គនៅក្នុងមូលដ្ឋានទាំងឡាយណាដែលជួបការលំបាកដើម្បីជាឧត្តមប្រយោជន៍ដល់ធំធេងសម្រាប់ជួយសម្រួលក្នុងការធ្វើចរាចរណ៍ការដឹកជញ្ជូនកសិផលដោយមានភាពងាយស្រួលឆាប់រហ័សសុវត្ថិភាពនិងជាសរសៃឈាមនៃសេដ្ឋកិច្ចគ្រួសាររបស់ប្រជារាស្ត្រកាន់តែមានភាពល្អប្រសើរក្នុងរយៈពេលដូចគ្នានេះដែរលើការងារអន្តរកម្មជីកស្ដារស្រះទឹកសម្រាប់បានស្រះទឹកមានទំហំបណ្ដោយប្រវែង50ម៉ែត្រទទឹង30ម៉ែត្រជម្រៅ3ម៉ែត្រស្ថិតនៅឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងគួរក៏សម្គាល់ថាក្នុងការជីកស្រះទឹកនីមួយៗក្រុមសម្ដេចឪបានដឹកជញ្ជូនយកដីដែលបានមកពីការជីកស្រះទឹកទៅចាក់ធ្វើផ្លូវចូលទៅកាន់ស្រះទឹកចាក់បំពេញសម្អាតទីធ្លាក្នុងបរិវេណវត្តឬសាលារៀននិងជួយធ្វើឲ្យការប្រើប្រាស់ស្រះទឹកបានយូរអង្វែងទៀតផងចម្ពោះព្រះរាជកិច្ចប្រោសព្រះរាជទាននៅព្រះសមិទ្ធផលព្រះរាជអំណោយជាអណ្ដូងទឹកស្អាតក៏ត្រូវបានក្រុមសម្ដេចឪគោរពដង្ហែតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងរបស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ជាលទ្ធផលនៅក្នុងឆ្នាំនេះក្រមសម្ដេចឪបានខិតខំធ្វើការខួនដងទឹកស្អាតបំពាក់ម៉ូទ័រចំនួន6កន្លែងសម្រាប់បានរួចរាល់ជូនបងប្អូនប្រជារាស្ត្រនៅឃុំអង្គប្រាសាទស្រុកគិរីវង្សខេត្តតាកែវជារៀងរាល់ឆ្នាំព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងតែប្រោះព្រះរាជទាននៅព្រះសមិទ្ធផលព្រះរាជអំណោយជាស្រះទឹកប្រឡាយទឹកអណ្ដូងទឹកដើម្បីប្រជារាស្ត្ររស់នៅតាមតំបន់ទាំងឡាយណាដែលខ្វះប្រភពទឹកសម្រាប់ប្រើប្រាស់ក្នុងពេលកន្លងមកធ្វើឲ្យបងប្អូនមានលក្ខណៈងាយស្រួលក្នុងការនាំយកទឹកមកទទួលទាននិងប្រើប្រាស់បម្រើការងារក្នុងរបរកសិកម្មស្រែចម្ការឲ្យទទួលបានទិន្នផលខ្ពស់ទៀតផងចំពោះការងារអន្តរកម្មផ្នែកបូមទឹកក៏ជាចលនាមួយដ៏ប្រពៃដែលក្រុមសម្ដេចឪបានយកចិត្តទុកដាក់ធ្វើសកម្មភាពយ៉ាងស្វាហាប់ក្នុងការបូមទឹកស្រោចស្រពលើផ្ទៃដីស្រូវរដូវប្រាំងនិងស្រូវរដូវវស្សារបស់ប្រជាកសិករនៅតាមមូលដ្ឋាននានាដែលជួបប្រទះនូវភាពរាំងស្ងួតក្នុងរដូវប្រាំងឆ្នាំនេះក្រុមសម្ដេចឪបានបូមទឹកជូនប្រជារាស្ត្រនៅឃុំកោះថ្កូវស្រុកជលគិរីខេត្តកំពង់ឆ្នាំងសម្រាប់បានចំនួន1785ហិកតាហើយការបូមទឹកនេះទៀតសោតក្រុមសម្ដេចឪបានបន្តជួយរហូតដល់ស្រូវរបស់បងប្អូនប្រជាកសិករបានផ្ដល់ជាផ្លែផ្កាចំពោះព្រះរាជកិច្ចសង្គមកិច្ចមនុស្សធម៌គឺជាព្រះរាជកិច្ចដ៏ឧត្តមដំមួយទៀតដែលព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចដោយយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនឹងទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចជើវិវាំងគង់សំអល់ឧបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអាដាមគូសុផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេនិងលោកជំទាវបាននាំយកព្រះរាជអំណោយដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរទៅចែកជូនដល់បងប្អូនប្រជារាស្ត្រទទួលរងគ្រោះដោយខ្យល់ព្យុះកន្ត្រាក់រន្ទះបាញ់បានជាច្រើនគ្រួសារជាក់ស្ដែងការប្រោសព្រះរាជទានព្រះរាជអំណោយតាមរយៈអាដាមគូសុផលព្រះរាជតំណាងនិងលោកជំទាវជួយសម្រាលការខ្វះខាតក្នុងបញ្ហាជីវភាពរបស់ប្រជារាស្ត្ររងគ្រោះដោយធម្មជាតិនៅថ្ងៃទី10ខែមីនាឆ្នាំ2022មានចំនួន164គ្រួសាររស់នៅក្នុងស្រុកចំនួន4នៃខេត្តឧត្តរមានជ័យនៅថ្ងៃទី11ខែមីនាឆ្នាំ2022មានចំនួន81គ្រួសាររស់នៅក្នុងស្រុកចំនួន5នៃខេត្តបន្ទាយមានជ័យនៅថ្ងៃទី22ខែមីនាឆ្នាំ2022មានចំនួន32គ្រួសារនិងស្លាប់មួយនាក់រស់នៅក្នុងស្រុកចំនួន2ក្រៅអាវ៉ាតខេត្តកំពង់ស្ពឺប
និងនៅថ្ងៃទី23ខែមីនាឆ្នាំ2022មានចំនួន193គ្រួសាររស់នៅក្នុងស្រុកចំនួន4ក្នុងខេត្តកំពតការប្រោសព្រះរាជទានព្រះរាជទ្រព្យដ៏ច្រើនសន្ធឹកសន្ធាប់ថ្លៃថ្លាតាមរយៈអាដាមគុសផលជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វារនិងលោកជំទាវជូនបងប្អូនប្រជារាស្ត្រដែលទទួលរងគ្រោះដោយធម្មជាតិនៅតាមមូលដ្ឋានឃុំស្រុកខេត្តខាងលើគឺបានបង្ហាញអំពីព្រះរាជហឫទ័យស្នេហាជាតិដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាជាអម្ចាស់ជីវិតត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងស្ថានភាពដែលបងប្អូនប្រជារាស្ត្រកំពុងជួបប្រទះនៅភាពអាសន្នអន់ក្រដោយបាតុភូតធម្មជាតិព្រះអង្គទាំងទ្វេមានព្រះរាជហឫទ័យព្រួយបារម្ភនិងអាណិតអាសូរជាពន់ពេកចំពោះបញ្ហាជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្រដែលបានប្រឈមទៅនឹងការលំបាកដូចជាការខ្វះខាតស្បៀងអាហារទីជម្រកបញ្ហាសុខភាពការខូចខាតនៅភូមិផលដំណាំនិងទ្រព្យសម្បត្តិផ្សេងៗជាដើមហេតុនេះហើយព្រះអង្គទាំងទ្វេតែងតែមានព្រះរាជហឫទ័យមេត្តាសន្តោសប្រោសប្រណីនិងការរួមសុខរួមទុក្ខជាមួយនឹងទុក្ខលំបាករបស់ប្រជារាស្ត្រនៅទូទាំងប្រទេសជាពិសេសប្រជារាស្ត្រជួបការលំបាកក្នុងបញ្ហាជីវភាពដោយគ្រោះធម្មជាតិត្រូវបានផ្សារភ្ជាប់ក្នុងភាពជិតស្និទ្ធគ្រប់ពេលវេលាយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចជើវិវៀងគង់សំអុលអបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអាដាមគូសផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងបាននាំយកព្រះរាជសារនិងព្រះរាជទ្រព្យចំនួន $500,000សហរដ្ឋអាមេរិកដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងព្រះរាជសារព្រះរាជទ្រព្យចំនួន $500,000សហរដ្ឋអាមេរិកដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនកាកបាទក្រហមកម្ពុជាដែលទទួលដោយលោកជំទាវអានីសុខអានអនុប្រធានកាកបាទក្រហមកម្ពុជាតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចកតេប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាដើម្បីជាព្រះរាជឧបត្ថម្ភដ៏ឧត្តមឧត្តមក្នុងឱកាសពូបលើកទី159នៃទិវាពិភពលោកកាកបាទក្រហមនិងអតិច័ន្ទក្រហម8ឧសភាឆ្នាំ2022ដើម្បីកាកបាទក្រហមកម្ពុជាយកទៅប្រើប្រាស់ក្នុងសកម្មភាពមនុស្សធម៌សម្រាប់ជាប្រយោជន៍ដល់ប្រជារាស្ត្រកម្ពុជាក្រីក្រទទួលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗនៅទូទាំងព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនោះដែរអាដាមគូសផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រី
ទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងបានជូនថវិកាចំនួន 5,000 ដុល្លារសហរដ្ឋអាមេរិកដែលជាសន្តានចិត្តដ៏ថ្លៃថ្លារបស់សម្តេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងលោកជំទាវអុកញ៉ាធមមេមង្គលមុនីថៃវ៉ាគង់សំអល់ជូនកាកបាទក្រហមកម្ពុជាក្នុងឱកាសខួបលើកទី159នៃទិវាពិភពលោកកាកបាទក្រហមនិងអធិច័ន្ទក្រហម8ឧសភាឆ្នាំ2022នេះផងដែរនៅក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លាបំផុតនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រប់69ព្រះវស្សាយាងចូល70ព្រះវស្សានៃព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះចៅក្រុងកម្ពុជាធិបតីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងពោពេញទៅដោយសេចក្តីសោមនស្សរីករាយនាឆ្នាំនេះព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាទាំងមូលសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការថ្វាយព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសូមសម្ដែងនូវសេចក្តីកតញ្ញូតាធម៌ជាអនេកបកាថ្វាយចំពោះព្រះមហាករុណាធិគុណដ៏ធ្ងន់បំផុតដែលព្រះអង្គបានលះបង់ទាំងព្រះកាយពលព្រះបញ្ញាញាណនិងព្រះរាជទ្រព្យដ៏ឧត្តុង្គឧត្តមបំផុតដើម្បីប្រោសព្រះរាជទានជាព្រះរាជឧបត្ថម្ភក្នុងវិស័យអប់រំសិក្សាធិការកសិកម្មវប្បធម៌សាសនាសុខាភិបាលការអភិវឌ្ឍគ្រប់ផ្នែកនៅទីជនបទព្រមទាំងមានព្រះរាជហឫទ័យសម្ដោះប្រោសប្រណីដល់ជីវភាពប្រជារាស្ត្រទីទលក្រនិងព្រះរាជកិច្ចក្នុងផ្នែកទំនាក់ទំនងអន្តរជាតិជាដើមដើម្បីបុព្វហេតុនៃភាពចម្រើនថ្កុំថ្កើងរបស់ជាតិមាតុភូមិនិងព្រះអង្គគង់នៅជាមនុស្សដ៏ត្រជាក់ត្រជុំក្នុងសេចក្តីសុខសន្តិភាពដ៏ពេញបរិបូរណ៍សម្រាប់កូនចៅបានជ្រកកោនក្នុងភាពកក់ក្តៅនាពេលកន្លងមកដើម្បីឆ្លើយតបទៅនឹងព្រះមហាករុណាធិគុណដែលមិនអាចកាត់ថ្លៃបានរបស់ព្រះអង្គព្រះសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាជាកូនចៅសូមបដិញ្ញារួមសាមគ្គីឯកភាពគ្នាជាធ្លុងមួយក្នុងការខិតខំពុះពីរាល់ការលំបាកគ្រប់យ៉ាងហើយខិតខំបង្កើនស្មារតីយកចិត្តទុកដាក់លើការអនុវត្តគ្រប់ភារកិច្ចតាមមុខជំនាញរៀងៗខ្លួនឲ្យបានសម្រេចលទ្ធផលយ៉ាងល្អប្រសើរគោរពដង្ហែតាមព្រះរាជតម្រិះដឹកនាំដ៏ឆ្លៀសវៃនិងប្រកបដោយព្រះរាជកតេបណ្ឌិតដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីព្រះរាជាណាចក្រកម្ពុជាមានវឌ្ឍនភាពលើគ្រប់ផ្នែកគ្រប់វិស័យប្រកបដោយកិត្តិយសកិត្យានុភាពដ៏រុងរឿងថ្កើងថ្កាតព្រមជាមួយនេះសូមសម្ដែងនូវមនោសញ្ចេតនាស្វាមីភក្តិនិងរីករាយចូលរួមអបអរសាទរយ៉ាងក្លៀវក្លាបំផុតក្នុងព្រះរាជពិធីបុណ្យដ៏មហាវិសេសវិសាលពោពេញដោយជ័យមង្គលនេះនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះតេជះបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរនិងវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានរទ្ធិបារមីទេវតាថេរសាព្រះមហាស្វេតិឆ័ត្រទេវតាថេរសាព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ព្រះនាមកិរណីទេវីនិងព្រះអិនព្រះព្រំជាដើមសូមជួយអភិបាលក្រុងរក្សានិងប្រោះព្រំនៅទឹកអមរិតប្រសិទ្ធពរជ័យដ៏បវរមហាប្រសើរថ្វាយព្រះករុណាជាអម្ចាស់
ជីវលត្បូងសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខភាពដ៏ល្អបរិបូរចាក់ផុតពីព្រះរោគាទាំងឡាយព្រះកាយពលមមួនព្រះបញ្ញាញាណភ្លឺថ្លានិងមានព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីព្រះអង្គបានគង់ប្រថាប់សោយសុខក្នុងព្រះបរមសរីរិកសម្បត្តិដែលជាមហាមលុបដ៏ត្រជាក់ក្សេមក្សាន្តសម្រាប់សន្តិភាពវិបុលភាពនិងភាពសុខដុមរមនាដ៏ជួរមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅ។